យ៉ា ថ្ងៃហ្នឹងមានកដោឲ្យយកហ្មងអឺឥឡូវប៉ុន្តែមុននឹងបានកដោបងសួរសំណួរមួយពីរបានទេគិតថាផ្កាអ្វីដែលមានតម្លៃជាងគេនៅក្នុងប្រជាជាតិកម្ពុជា ការរំលួល ខុសហើយផ្កាស្លាជាស្អែកឡើងបងដឹកផ្លែឈើ36មុខដាក់មុខផ្ទះណៃមានអារម្មណ៍មិនដែរ តែជប់សិនអ្នកនរគ្នាមិនសុកសុកខ្ញុំមកនិយាយចឹងមួយគាត់ទេរឿងវាបែបនេះ យើងទៅនិយាយរកណាគេក៏បានដែរនារីណាម្នាក់ក៏បានដែរហើយយើងទៅនិយាយពាក្យ pick up line ទៅកាន់គាត់ចប់បាត់ទេណា អញ្ចឹងមានតែខ្ញុំធ្វើទៅតាមសំណពររបស់គាត់ ហៅអឺដោយសារតែអឺមិនហ្នឹងដើមចៃដនជួបម្នាក់ឯងហើយដោយសារតែគេបជាបងមកឯងមិនបងមកម្នាក់ឯងទេអញ្ចឹងដោយសារតែគេរបៀបថាមានមនុស្សប្រុសម្នាក់ទៀតបងហើយជាព្រានអញ្ចឹងតែពេលបងមិនមនុស្សព្រានទេបងមនុស្សមកហើយមិនឯងសើចបងអញ្ចឹងឥឡូវអឺថប់ស្គាល់បងអត់ មើលសអស់ពីដល់ឃើញបង ឥឡូវបើសិនជាមាន follow មានគេឲ្យយកហ្មងឥឡូវអឺមានឲ្យឲ្យមែនតើណាឲ្យតែ follow follow យកវ៉ាន់ធំធំ Oh my god ដល់គ្នាគាត់ follow អឺអានេះ follow ពីកាល ចអស់ពីដល់ឃើញ ច្រឡំដៃចឹងណា យ៉ា ថ្ងៃហ្នឹងមានកដោឲ្យយកហ្មងអឺឥឡូវប៉ុន្តែមុននឹងបានកដោបងសុំសួរសំណួរមួយពីរបានទេគិតថាផ្កាអ្វីដែលមានតម្លៃជាងគេនៅក្នុងប្រជាជាតិកម្ពុជា ការរំលួល ខុសហើយផ្កាស្លាអូយអើយហេតុអីទៅហើយចុះបើសិនជាស្អែកឡើងបងដឹកផ្លែឈើ36មុខដាក់មុខផ្ទះណៃមានអារម្មណ៍មិនដែរ ទាំងអស់គ្នាឃើញអត់ខ្ញុំធ្វើឲ្យគេសប្បាយចិត្តបានថ្ងៃហងៃនៅរៀនទៅ នេះ ថ្នាក់ទីម៉ានឬក៏ឆ្នាំទីម៉ានហើយ ថ្នាក់ទី11 ឆ្នាំទី11ឆ្នាំក្រោយបាក់ដប់អញ្ចឹងអឺបងសួរសំណួរមួយបានទេ OK បង ណែបកកែអឺគណិតវិទ្យា គណិតអត់សូវបងប្រកែមុខជាខ្មែរសង្គម បងចង់សួរគណិតវិទ្យាជាង OK បងបាន គេថា limit x ខិត70ចុះពីណាបេះដងអូនខិតមករកបងឥឡូវឥឡូវប្រាប់ឲ្យលឿនប្រាប់មក អត់ដឹងអូ no ឥឡូវមិនអញ្ចឹងស្ដេចសាឆ្លើយសំណួរអត់បានទេត្រូវអត់ឆ្លើយសំណួរអត់បានទេឥឡូវសួរមួយទៀតថា derivative x ស្មើ0 derivative ស្នេហ៍បងនឹងអូនណាគ្មានថ្ងៃសាបសូន្យឡើយ អូយមកសុំប្រកែកណិតលាក់មុខមែន អូយតែគ្នាមែនតែដោយសារនៅវិទ្យាល័យខ្ញុំខ្ញុំចូលចិត្តគណិតមែនថាខ្ញុំបកកែតែខ្ញុំចិត្តគណិតឥឡូវអឺដោយសារតែបងបំពេញបេសកកម្មអ្នកបជាបងមកហើយបានអីឥឡូវហ្នឹងដល់វគ្គឲ្យកតហ្នឹងហើយហើយអញ្ចឹងចង់ចង់ឲ្យបាត់ភ្នែកបើកភ្នែកបានអឺអត់មានអីផង ប្រែងតែឥឡូវអឺបងសួរសិនតែចូលចិត្តពណ៌អីគេ បបលូ Oh my god មានអារម្មណ៍ថាដូចខ្ញុំយកមកត្រូវយកហ្មងឥឡូវលេដៃឈ្វីង អអូ follow អី sorry អ ថប់ផចុចអាហ្នឹងពណ៌ហ្នឹងចូលចិត្តអត់ like ដែរបងតែគាត់តែ favorite តែ like ដូចគ្នា អូ like អអាហ្នឹងអានេះយកទុកនៅលើតុរៀននៅហើយពេលណាដែរអានេះអឺធ្វើកណិតអត់ចាញ់ឯងតែឃើញវាទៅធ្វើកណិតចាញ់ហើយគេថាអីអត់ តែថ្ងៃនេះឲ្យ Oh my god អ្នកគ្នាទីបំផុតខ្ញុំធ្វើបេសកកម្មនឹងបានហើយ